បាទជំរាបសួរបងប្អូនវិលមកតាមពាក្យសន្យាហើយបាទថាថតផ្លូវភ្លោះក្រុងកញ្ចេះឲ្យបងប្អូនមើលបាទគឺថាជាក្រាកស៊ូបានមកចំហៀងទៅបាទអញ្ចឹងមកចំហៀងទៅមកចំហៀងមកបាទឥឡូវមកចំហៀងទៅនេះមកពីខ្លាស្ទូវិញមកចំហៀងពីខ្លាស្ទូបងប្អូនខាងឆ្វេងដៃហ្នឹងគឺគេក្រាលបានមកផ្លូវបាទអញ្ចឹងនៅមកចំហៀងនេះទេបាទមកចំហៀងនេះគឺហើយបាទអញ្ចឹងនេះគឺជារូបភាពអាកាសដែលខ្ញុំថតផ្ទាល់បាទអញ្ចឹងរូបភាពខាងក្រៅខ្ញុំថតបានតិចជាងអញ្ចឹងយើងទៅមើលរូបភាពអាកាសវិញបាទគឺថាស្អាតចេះរែងសង្ហាផ្លូវភ្លោះរបស់យើងសមិទ្ធផលថ្មីបងប្អូនបាទអ្នកចូលមុនចូលក្រោយកុំភ្លេចចុច like ចុចបេះដូងចុច share ម្នាក់មួយផងហើយ comment ចូលរួមមតិទាំងអស់គ្នាបាទបើបានផ្លូវថ្មីយ៉ាងហើយរូបគ្រុឌតាមយោបល់របស់ខ្ញុំគឺបងប្អូនចង់ឲ្យធ្វើគ្រុឌរៀងធំមើលទៅអំណាចខ្ពស់តិចណាបាទហើយព្រៀបសក៏ចង់ធ្វើរៀងធំ update តិចតិចទៅបាទតាមកំណត់របស់ខ្ញុំណាបងប្អូនអញ្ចឹងយើងចូលរួមបញ្ចេញមតិទាំងអស់គ្នាថាគ្រុឌហើយនឹងព្រៀបសយើងត្រូវដាក់ធំជាងមុនអត់បាទខ្ញុំសូមតែមតិឲ្យ comment មួយបាទចូល comment ក្នុង page របស់ខ្ញុំបាទ share មួយ like មួយបាទដាក់មេជើម្នាក់មួយក៏បានដែរបាទជាទឹកចិត្តដើម្បីឲ្យខ្ញុំបានធ្វើជាវីដេអូផុសពីក្នុងខេត្តកញ្ចេះរបស់យើង update រាល់ថ្ងៃរាល់សកម្មភាពពីស្ពេនិងផ្លូវបាទអស់ពីស្ពេនិងផ្លូវហ្នឹងហើយបាទខ្ញុំធ្វើអីផ្សេងហ្នឹងបងប្អូនបាទអញ្ចឹងអឺបងប្អូនអាចតាមដាន page របស់ខ្ញុំទៅមកចុច follow មួយទៅបាទតែខ្ញុំផុសវីដេអូទៅគឺ load ទៅបងប្អូនមើលឃើញមុនគេហ្មងបាទអញ្ចឹង page ហ្នឹងគឺខ្ញុំផុសមាន2 page ខ្ញុំមានកញ្ចេះភូមិភាគឦសានមួយហើយនិងរ៉ាម៉ Travel ភូមិភាគឦសានមួយអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចចុច like page ទាំងពីររបស់ខ្ញុំផងបាទដើម្បីតាមដាននៅក្នុងខេត្តក្រចេះបាទបែរជាបើសិនជាខ្ញុំមានលទ្ធភាពក៏ខ្ញុំអាចថតផ្សាយពីខេត្តក្រចេះថតកឡានថតតែថាថតលក្ខណៈផ្សព្វផ្សាយអ្វីជារបស់ក្នុងខេត្តរបស់យើងបាទផ្សាយទៅឲ្យខាងគេមើលខេត្តគេចូលមើលយកអីថាជីកចូលមកខេត្តក្រចេះក៏មកថាអត់ស្គាល់អឺកឡានស្គាល់ខូចខ្លងខូចអីខ្លងលងផ្សោតលងផ្សោតប្រែកំពីបាទអញ្ចឹងខ្ញុំអាចថតចឹងវិញបងប្អូនបាទអញ្ចឹងឥឡូវនេះខ្ញុំហោះមកដល់សាលាវិទ្យាល័យខូប៊ុនសុនទេបាទអញ្ចឹងខ្ញុំហោះទៅដល់អឺត្រឹមគ្រុឌរុកគ្រុឌតំណាងខេត្តក្រចេះក្រុងក្រចេះរបស់យើងក្រចេះក្រុងហ្នឹងបាទអញ្ចឹងអឺខ្ញុំហោះបានតែត្រឹមហ្នឹងឯងបងប្អូនគឺខ្ញុំហោះមកវិញហើយបាទផ្លូវភ្លោះរបស់យើងក៏ចិត្តហើយដែរបងប្អូនបាទអញ្ចឹងគេអ៊ុតកស៊ូក៏លឿនដែរបាទអញ្ចឹងចិនហ្នឹងគេអ៊ុតហើយគេអ៊ុតហើយគេខួងផ្លូវហ្នឹងមើលបងប្អូនបាទអឺមើលតែផ្លូវជាប់ជាប់កស៊ូហ្នឹងអឺនេះអឺល្អមិនល្អអញ្ចឹងណាបាទឥឡូវអស់វីដេអូបងប្អូន។